យើងក៏លេចមើលអំពីព្រឹត្តិការណ៍នៅក្នុងប្រទេសអ៊ុយក្រែនម្ដងទៀតគឺថានៅម្ដងពេលនេះមានសេចក្តីរាយការណ៍ថាយន្តហោះចម្បាំង F-16 ដែលលោក Zelensky ប្រធានាធិបតីនៃប្រទេសអ៊ុយក្រែនដែលបានស្នើសុំយ៉ាងហោចណាស់ឲ្យបាន160គ្រឿងប៉ុន្តែឥឡូវនេះគឺមានរបាយការណ៍ថាបានមកដល់ប្រទេសអ៊ុយក្រែនហើយប៉ុន្តែចំនួនប្រមាណនោះគឺមិនទាន់ត្រូវបានរាយការណ៍ឲ្យដឹងនោះទេប៉ុន្តែអ្វីដែលច្បាស់គឺនៅត្រង់ថាប្រទេសអ៊ុយក្រែនបានទទួល F-16 ហើយជាយន្តហោះដែលមានការភ័យខ្លាចហើយនៅក្នុងនោះគឺសូម្បីតែប្រទេសរុស្ស៊ីក៏មានការភ័យខ្លាចផងដែរអំពីប្រភេទយន្តហោះ F-16 បើទោះបីវាជាកម្រិតសេរីចាស់ជាង F-35 យ៉ាងណាក៏ដោយវាគឺជាបញ្ហាមួយដែលរុស្ស៊ីបានតាមដានយកចិត្តទុកដាក់យ៉ាងខ្លាំងហើយគិតថាបើសិនជាលោកខាងលិចប្រគល់ប្រភេទយន្តហោះ F-16 មែននោះគឺប្រព័ន្ធរ៉ាដារបស់ប្រទេសរុស្ស៊ីនេះនឹងតាមកំទេចទូបីយកទៅដាក់កន្លែងណាក៏ដោយពីព្រោះថាតំបន់ទាំងឡាយគឺស្ថិតនៅក្នុងរ៉ាដារបស់ប្រទេសរុស្ស៊ីដូចជាបាតដៃហើយនឹងតាមកំទេចឲ្យអស់ប៉ុន្តែឥឡូវនេះមិនដឹងថាតើវាជាការពិតឬក៏យ៉ាងណាបានជារុស្ស៊ីមិនបានធ្វើទៅតាមអ្វីដែលខ្លួនបានប្រកាសថានឹងតាមកំទេចឬក៏ជាសេចក្តីប្រកាសព័ត៌មានរបស់អ៊ុយក្រែនជាការភូតកុហកឬក៏យ៉ាងម៉េចប៉ុន្តែឥឡូវនេះដើម្បីឲ្យដឹងថាតើប្រភេទយន្តហោះ F-16 នេះវាមានអានុភាពយ៉ាងណាបានជារុស្ស៊ីមានការព្រួយបារម្ភខ្លាំងនោះយន្តហោះចម្បាំង F-16 ដែលផលិតនៅអាមេរិកគឺជាយន្តហោះចម្បាំងដ៏ល្បីល្បាញដែលបានក្លាយទៅជាយន្តហោះចម្បាំងជួរមុខនៃជំរឹះសម្រាប់សម្ព័ន្ធមិត្តរបស់អង្គការ NATO និងកងទ័ពអាកាសនៅជុំវិញពិភពលោកអស់រយៈពេល50ឆ្នាំរួចមកហើយហើយបើតាមមន្ត្រីនៅក្នុងរដ្ឋធានីវ៉ាស៊ីនតោននៅអ៊ុយក្រែនបានបញ្ជាក់ប្រាប់ដល់ទីភ្នាក់ងារសារព័ត៌មាន Associated Press ថាបណ្ដាប្រទេសលោកខាងលិចបានសន្យាផ្ដល់នៅយន្តហោះ F-16 ទៅដល់រដ្ឋាភិបាលទីក្រុងគៀវខ្លះក៏បានទៅដល់អ៊ុយក្រែនហើយយន្តហោះចម្បាំងនេះគឺត្រូវបានគេរំពឹងថានឹងចាប់ផ្ដើមហោះហើរប្រតិបត្តិការសឹកទៅលើដែនអាកាសអ៊ុយក្រែនឆាប់ៗនេះហើយនឹងคล้ายទៅជាការបង្កើននៅសមត្ថភាពជាចាំបាច់នៅក្នុងការជំនួសឲ្យយន្តហោះចម្បាំងសម័យសហភាពសូវៀតរបស់ប្រទេសហើយបច្ចុប្បន្នដែលបានប្រើប្រាស់ដើម្បីទប់ទល់ទៅនឹងការឈ្លានពានរបស់ប្រទេសរុស្ស៊ីនោះប្រធានាធិបតីសហរដ្ឋអាមេរិកលោកโจ ไบเดนបានផ្ដល់នូវការអនុញ្ញាតតាំងពីខែសីហាឆ្នាំ2023ឲ្យមានការបញ្ជូននៅយន្តហោះចម្បាំង F-16 ចាស់ចាស់ដើម្បីដាក់ពង្រាយទៅកាន់ប្រទេសអ៊ុយក្រែនបើទោះបីជាសហរដ្ឋអាមេរិកនឹងមិនផ្ដល់យន្តហោះផ្ទាល់ខ្លួនណាមួយក៏ដោយបែលសិចដានម៉ាហូឡង់ណូវេសបានបដិញ្ញាផ្ដល់ឲ្យអ៊ុយក្រែននៅយន្តហោះជាង60គ្រឿងនៅក្នុងរយៈពេលប្រមាណខែខាងមុខតែអាចបញ្ជូនមកដល់យឺតយ៉ាវបន្តិចទោះបីជារុស្ស៊ីវាទីសមរភូមិនាពេលថ្មីថ្មីនេះបន្តិចម្ដងបន្តិចម្ដងក៏ដោយក៏ចលនារុលឆ្ពោះទៅមុខប្រកបទៅដោយភាពទៀងទាត់របស់រុស្ស៊ីកំពុងតែកើនឡើងនៅពេលដែលអ៊ុយក្រែនបានដកថយសន្សឹមសន្សឹមយន្តហោះចម្បាំង F-16 និងពង្រីកកម្លាំងយោធារបស់អ៊ុយក្រែនជាពិសេសគឺតាមរយៈនៃការធ្វើឲ្យប្រសើរឡើងនៅការការពារដែនអាកាសរបស់ខ្លួនក៏ប៉ុន្តែអ្នកវិភាគនិយាយថាពួកគេនឹងមិនបង្វែរទិសដៅនៃសង្គ្រាមដោយខ្លួនឯងនោះឡើយអ្វីទៅដែលគួរត្រូវដឹងអំពីប្រភេទយន្តហោះ F-16 នេះ
អាចនាំមកនៅអ្វីខ្លះដែលផ្ដល់នៅកិច្ចខិតខំប្រឹងប្រែងអំពីសង្គ្រាមនៃប្រទេសអ៊ុយក្រែននេះលោក Federico Bussari នៃមជ្ឈមណ្ឌលសម្រាប់ការវិភាគគោលនយោបាយរបស់ CEPA នៅក្រុងវ៉ាស៊ីនតោនបាននិយាយថាយន្តហោះ A16 នេះទំនងជានឹងមានបេសកកម្មស្នូលចំនួន3ដែលក្នុងនោះគឺយន្តហោះទាំងនេះនឹងស្វះស្វែងរកការស្ទាក់បាញ់បំបែកមីស៊ីលនិងយន្តហោះគ្មានមនុស្សបើករបស់រុស្ស៊ីដែលបានទម្លាក់គ្រាប់បែកឥតឈប់ឈរនៅអ៊ុយក្រែនហើយបង្ក្រាបនៅប្រព័ន្ធការពារដែនអាកាសរបស់សត្រូវនិងវាយប្រហារទីតាំងកងទ័ពរុស្ស៊ីនិងឃ្លាំងរំសេវដោយមីស៊ីលពីលើអាកាសទៅដីលោកបូសេរីបាននិយាយថាយន្តហោះទាំងនេះនឹងកែប្រែនៅទិដ្ឋភាពខ្លះនៃសង្គ្រាមនេះព័ត៌មានជាច្រើនអំពីការបញ្ជូនយន្តហោះ F-16 ត្រូវចាត់ទុកថាជារឿងសម្ងាត់ជាតិរួមទាំងអ្វីដែលរដ្ឋាភិបាលរបស់លោកខាងលិចអនុញ្ញាតឲ្យយន្តហោះទាំងនេះវាយប្រហារបាននឹងគ្រឿងសពាវុធអ្វីដែលគេនឹងបញ្ជូនជាមួយនឹងយន្តហោះនេះយន្តហោះចម្បាំង F-16 អាចផ្ទុកនៅមីស៊ីលបាញ់ពីលើអាកាស Storm Shadow ដែលគត់គង់ទៅដោយចក្រភពអង់គ្លេសដោយមានរយៈចម្ងាយឆ្ងាយជាង250គីឡូម៉ែត្រដែលអាចវាយប្រហារគោលដៅនៅក្នុងប្រទេសរុស្ស៊ីហើយយន្តហោះទាំងនេះក៏អាចផ្ទុកនៅមីស៊ីលចម្ងាយឆ្ងាយដែលបាញ់ពីលើអាកាសដែលនឹងគម្រាមកំហែងទៅដល់យន្តហោះទម្លាក់គ្រាប់បែកនិងយន្តហោះចម្បាំងរបស់រុស្ស៊ីផងដែររ៉ាដាទំនើបទំនើបរបស់យន្តហោះទាំងនេះនឹងអនុញ្ញាតឲ្យអ្នកបើកបរយន្តហោះអ៊ុយក្រែនកំណត់គោលដៅបានឆ្ងាយជាងអ្វីដែលពួកគេអាចធ្វើបានពីក្នុងយន្តហោះប្រភេទ MiG-29 Su-27 និង Su-24 របស់ពួកគេការត្រួតត្រាលើដែនអាកាសគឺជាផ្នែកដ៏សំខាន់នៃយុទ្ធនាការសង្គ្រាមលើដីដោយសារតែយន្តហោះទាំងនេះការពារកងទ័ពពីលើអាកាសក៏ប៉ុន្តែការគ្រប់គ្រងទៅដល់ចលនាទ័ពអ៊ុយក្រែននៅជួរមុខជាមួយនឹងការវាយប្រហារលើដីអាចជាហានិភ័យខ្លាំងសម្រាប់យន្តហោះ F-16 ដោយសារតែប្រព័ន្ធការពារដែនអាកាសដ៏ទំនើបរបស់រុស្ស៊ីយ៉ាងហោចណាស់យន្តហោះចម្បាំងអាចមានឥទ្ធិពលផ្លូវចិត្តទៅលើអាកាសយានិករុស្ស៊ីនិងផ្ដល់ការជំរុញទឹកចិត្តសម្រាប់ប្រជាជនអ៊ុយក្រែនដែលប្រឹងប្រែងប្រឆាំងទៅនឹងកងកម្លាំងរបស់វិមានក្រំឡាំងនោះតើមានបញ្ហាអ្វីប្រឈមខ្លះសម្រាប់ប្រទេសអ៊ុយក្រែនលោកស្រី Marina Miron នៃនាយកដ្ឋានសិក្សាផ្នែកការពារជាតិនៅមហាវិទ្យាល័យមួយនៅក្នុងទីក្រុង London នៃប្រទេសអង់គ្លេសអង់គ្លេសបង្ហាញបញ្ជីនៃបញ្ហាប្រឈមដ៏វែងដែលយន្តហោះ F-16ដែលនាំយកមកសម្រាប់អ៊ុយក្រែននេះការវឹកវើប្រហែលជា9ខែនៅសហរដ្ឋអាមេរិកនិងអឺរ៉ុបសម្រាប់អ្នកបើកយន្តហោះអ៊ុយក្រែនគឺពន្លឿនយ៉ាងខ្លាំងចំពោះវគ្គបណ្ដុះបណ្ដាលបើកយន្តហោះដែលធម្មតាត្រូវសិក្សារយៈពេល3ឆ្នាំសម្រាប់ការបើកបរយន្តហោះលោកខាងលិចនៅក្នុងអ្វីដែលលោកស្រីមីរ៉ុនបានហៅថាគ្រឿងម៉ាស៊ីនដ៏ស្មុគស្មាញនោះនឹងមានន័យថាពួកគេខ្លះសមត្ថភាពបានប្រើប្រាស់វាបានពេញលេញប្រភេទយន្តហោះ F-16 ក៏ត្រូវបានបុគ្គលិកជំនួយមួយចំនួនធំដែរដូចជាវិស្វករជំនាញជួសជុលអ្នកផ្ទុកគ្រាប់អ្នកវិភាគផ្នែកចារកម្មនិងក្រុមសង្គ្រោះបន្ទាន់
អ៊ុយក្រែនក៏ត្រូវបានបង្កើតនៅបណ្ដាញស្ថានីយ៍រ៉ាដារោងចតយន្តហោះនិងការផ្គត់ផ្គង់គ្រឿងបន្លាស់និងប្រព័ន្ធនៃការចាក់ប្រេងគុណភាពនៃពលានយន្តហោះក៏ជាកត្តាសំខាន់ចាំបាច់ផងដែរដោយសារតែការស្របនៅខ្យល់ S16 នៅជិតផ្លូវនៃពលានផ្ទាល់ដីអាចនឹងគ្រោះថ្នាក់ដោយសារតែការបឺតយកកំទេចកំទីនិងធូលីដែលចូលទៅក្នុងម៉ាស៊ីនរបស់វានោះស្រីមីរ៉នក៏បាននិយាយផងដែរថាបញ្ហាដែលពាក់ព័ន្ធជាច្រើនចាំបាច់ត្រូវដោះស្រាយគឺអ្នកបើកបរយន្តហោះអ៊ុយក្រែនដែលគ្មានបទពិសោធន៍ប្រយុទ្ធតាមយន្តហោះ S16 អាចបារម្ភមិនចង់ចូលរួមនៅក្នុងចម្បាំងប្រដេញគ្នាហើយតើរុស្ស៊ីនឹងមានប្រតិកម្មយ៉ាងណាចំពោះប្រភេទយន្តហោះនេះប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin នឹងពេញចិត្តចំពោះរូបភាពនៃការបំផ្លាញយន្តហោះ S16 ប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin នឹងមិនពេញចិត្តចំពោះការនាំមករបស់បណ្ដាប្រទេស NATO ដែលនាំមកឲ្យប្រទេសអ៊ុយក្រែននេះអ្នកនាំពាក្យវិមានក្រឹមឡាងលោក Dmitry Peskov បាននិយាយកាលពីថ្ងៃទី1ខែសីហាថាយន្តហោះ S16 នឹងមិនមែនជាឆ្នាំវេទមន្តដែលផ្លាស់ប្ដូរសង្គ្រាមនោះទេលោកបានបន្ថែមថាអាញាធររុស្ស៊ីបានផ្ដល់រង្វាន់ទៅដល់ទាហានដែលអាចបំផ្លាញយន្តហោះ S16 នេះរួចទៅហើយកងកម្លាំងវិមានក្រឹមឡាងទំនងជានឹងព្យាយាមបំផ្លាញយន្តហោះ S16 នៅលើដីដោយកាំជ្រួចបាញ់រយៈចម្ងាយឆ្ងាយពួកគេបានកំណត់គោលដៅវាយប្រហារទៅលើដែនអាកាសសំលមមដែលមានកម្រិតរបស់អ៊ុយក្រែនរួចទៅហើយក្រុមអ្នកវិភាគបាននិយាយថាទ័ពអ៊ុយក្រែននឹងត្រូវចតយន្តហោះ S16 នៅក្នុងឃ្លាំងដ៏រឹងមាំបំបែកពួកវានៅចន្លោះទីតាំងផ្សេងៗស្ថានីយ៍បញ្ឆោតប្រភេទយន្តហោះហើយត្រៀមយន្តហោះចេញយ៉ាងលឿននៅក្នុងករណីមានការព្រមានអំពីការវាយប្រហារតាមអាកាសនោះអ៊ុយក្រែនបាននិយាយថាខ្លួនអាចនឹងរក្សាទុកយន្តហោះចម្បាំងមួយចំនួននៅក្នុងមូលដ្ឋានបរទេសដើម្បីការពារពីការវាយប្រហាររបស់រុស្ស៊ីនោះបានជំរុញឲ្យមានការឆ្លើយតបយ៉ាងម៉ឺងម៉ាត់ពីលោកពូទីនដែលបានព្រមានថាមូលដ្ឋានទ័ពអាកាសលោកខាងលិចណាមួយដែលទទួលយកយន្តហោះចម្បាំងអ៊ុយក្រែនក្លាយទៅជាគោលដៅដ៏សំស្របសម្រាប់ការកំទេចរបស់វិមានក្រឹមឡាងបាទនេះគឺជាព័ត៌មានដែលពាក់ព័ន្ធជាមួយនឹងប្រភេទយន្តហោះចម្បាំង S16 របស់អ៊ុយក្រែនដែលលោកខាងលិចនឹងផ្គត់ផ្គង់ឲ្យនោះគឺកំពុងតែត្រូវបានរាយការណ៍ថាបានមកដល់ប្រទេសអ៊ុយក្រែនហើយតែយ៉ាងណាក៏ដោយសរុបមកគឺថារបាយការណ៍មិនត្រូវបានគេបង្ហាញថាតើត្រូវដាក់នៅកន្លែងណាមកដល់អ៊ុយក្រែនឬក៏នៅកន្លែងទីសម្ងាត់ឬក៏នៅក្រៅប្រទេសយ៉ាងណានោះទេពីព្រោះថារឿងនេះគឺខាងប្រទេសរុស្ស៊ីនេះកំពុងតែតាមដានយ៉ាងយកចិត្តទុកដាក់ដូចជាសัตว์ខ្លែងតាមសម្លឹងមើលកូនមាន់ដូច្នេះដែរថាតើ A16 យកទៅដាក់ទៅណាដើម្បីខាងរុស្ស៊ីនេះតាមកំទេចបើទោះបីនៅក្នុងឃ្លាំងលើទឹកដីនៃប្រទេសអ៊ុយក្រែនក៏ដោយនៅប្រទេសណាក៏ដោយក៏រុស្ស៊ីតាមវាយប្រភេទយន្តហោះ S16 នេះដែរនេះគឺជាបញ្ហាមួយដែលកំពុងតែជជែកគ្នាយ៉ាងយកចិត្តទុកដាក់បំផុតពីព្រោះថាប្រភេទយន្តហោះនេះគឺមានគោលដៅសំខាន់3ដែលខ្លាំងក្លាដែលខាងលោកខាងលិចបានចាត់ទុកថាគឺជាឆ្នាំទឹបមួយដើម្បីបំបែកសង្គ្រាមរុស្ស៊ីហើយនៅអ៊ុយក្រែនឬក៏ការបណ្ដេញកងទ័ពរុស្ស៊ីចេញពីទឹកដីបានដោយសារតែយន្តហោះប្រភេទ S16 នេះគឺទី1គឺមានការតាមដានដើម្បីបាញ់បំបែកប្រព័ន្ធមីស៊ីលរបស់ប្រទេសរុស្ស៊ីអាចនឹង
បាញ់នៅខែលការពារហើយនឹងអាចមានបញ្ហាច្រើនទៀតដែលប្រព័ន្ធនៃយន្តហោះ F16 នេះបានប្រើប្រាស់ហើយដែលសំខាន់ជាងនោះទៅទៀតគឺក្រែនទូបីទទួលបានយ៉ាងណាក៏ដោយក៏មានការបារម្ភខ្លាំងដែរដោយក្រុមអ្នកបច្ចេកទេសរបស់លោកខាងលិចយល់ថាពពួក F16 នេះគឺមានប្រព័ន្ធម៉ាស៊ីនស្មុគស្មាញច្រើនអញ្ចឹងការរៀនសូត្រដើម្បីគ្រប់គ្រងបញ្ជាវាទាល់តែរៀនរយៈពេល3ឆ្នាំបានត្រូវស្តង់ដាររបស់វាប៉ុន្តែសម្រាប់ពួកកងទ័ពអ៊ុយក្រែនបានទៅរៀននេះតែតែ9ខែតែប៉ុណ្ណោះរៀនសង្ខេបខ្លាំងណាស់អញ្ចឹងការបញ្ជាយន្តហោះនេះស្ថិតនៅក្នុងហានិភ័យមួយផងដែរដែលក្នុងនោះគឺរុស្ស៊ីក៏បានដឹងដែរថាខាងអ្នកបើកបរយន្តហោះ F16 របស់អ៊ុយក្រែននេះអាចនឹងមានកម្រិតអញ្ចឹងទេប្រព័ន្ធរ៉ាដាឬក៏មីស៊ីលប្រព័ន្ធខែលការពាររបស់រុស្ស៊ីនេះនឹងតាមឃ្លាំមើលដើម្បីកំទេចហើយយ៉ាងណាក៏ដោយការបញ្ចេញនៅការប្រើប្រាស់នៅ F16 របស់អ៊ុយក្រែននេះមិនទាន់សាកល្បងនៅឡើយនោះទេចំណុចនេះទោះបីយ៉ាងណាក៏ដោយក៏វាមានប្រសើរជាងអត់នោះដែរអញ្ចឹងហើយបានជាបញ្ហានេះគឺធ្វើឲ្យរុស្ស៊ីនេះក៏ញញើតខ្លាំងដែរពីព្រោះថាគេឃើញតែកន្លងមកនេះខាងរុស្ស៊ីក៏ដោយខាងអ៊ុយក្រែនក៏ដោយប្រើតែប្រភេទយន្តហោះរបស់អតីតសហភាពសូវៀតដូចជាប្រភេទ MiG-29 ប្រភេទ Su-27 ពួក Su-24 ជាដើមសិតតែប្រភេទចាស់ចាស់ដែលមានប្រព័ន្ធការពារឬក៏ប្រព័ន្ធបាញ់និងប្រព័ន្ធបច្ចេកវិទ្យាវាមិនទំនើបនោះទេអញ្ចឹងមាន F16 នេះគឺថាដូចជាវេទមន្តមួយគេហៅប្រភេទសពាវុធទឹកមួយប៉ុន្តែសម្រាប់ប្រទេសរុស្ស៊ីវិញយល់ថាវាមិនមែនជាអ្វីដែលពួកគេរំពឹងថាវាជាសពាវុធទឹកនោះទេគឺថារុស្ស៊ីអាចគ្រប់គ្រងបានស្ថានភាពនេះបើសិនជាសាកល្បងចេញសាកមកមើលគឺថារុស្ស៊ីនឹងចង់លេងដែររឿងនេះចឹងហើយបញ្ហានេះកំពុងតែស្ថិតនៅក្នុងស្ថានភាពមួយដែលធ្វើឲ្យគេកំពុងតែតាមដាន